បាទសួស្តីមិត្តភក្តិទាំងអស់គ្នាស្វាគមន៍មកកាន់សិនតើលេងបងណានេះបាទយើងនឹងយកច្បាក់យកតតវាទាញកង់មកក្រោយហ្នឹងហើយគឺមានមិត្តភក្តិទាំងអស់គ្នាខមមិនមកកាន់ខមមិនមកច្រើនឲ្យខ្ញុំទាញកង់មកក្រោយទៅចាំទីនោះនេះរកមួយសោចទុកណាបាត់ហើយយើងអ្នកនេះតោះទៅមួយខ្ញុំអស់គ្នាយើងទៅជួបជាងម៉ាប់ហ្នឹងហើយគឺខ្ញុំទៅរកគាត់ហ្នឹងព្រៃចង់ទៅមើលម៉ូតូគាត់ហ៎ទៅគាត់កំពុងគាត់លេងតែតោះពូលីសេគាត់ចង់រកអីគាត់ទេអូខេអ្នកនេះឥឡូវនេះបានខ្ញុំតហើយទាញកង់មកក្រោយបានហើយហើយខាងគេកប៉ែនមែនហ្នឹងហើយតាទីខ្ញុំអាចទាញមកក្រោយទៀតបានណាដាក់តង់ទី3មកទាញមកក្រោយទៀតបានខ្លាំងណាបាទតង់ទី3មកទាញមកក្រោយទៀតហ្នឹងហើយទាញបានខ្លាំងមែនតើទាញយឺតចង់កាត់ដបូនេះទាញឲ្យដល់ចោះដល់ក្រោយឲ្យវាឃើញកង់មកក្រោយក៏បាននេះតែខ្ញុំមិនចង់ធ្វើអញ្ចឹងទេពេលមេឃភ្លៀងវាបាក់ណាគេឥឡូវខ្ញុំនៅចាំធ្វើនេះកន្លែងបេនរបស់ខ្ញុំវាដាច់រងកន្លែងនេះឥឡូវចាំមកជាងទីងរងមកសិនដាក់រងឲ្យហើយគឺរបស់ខ្ញុំវាដាច់រងឲ្យវាជ្រាបសាំងកន្លែងនេះតែយើងចោតចោលពេលយប់អីព្រលឹមឡើងអីដឹងអាសើមកហើយកន្លែងហ្នឹងណាដាក់រងតែកន្លែងហ្នឹងមួយទៀតហើយចិត្តរួចហើយ
ហើយកប៉ាន់ក្រោយកប៉ាន់ក្រោយស្នន់កន្លែងក្លោប្រេងចាំថ្ងៃក្រោយចាំធ្វើតែប៉ុណ្ណឹងសិនខាងអាហ្នឹងគឺអាអាដេតដែលបោះជាងគាត់ទុកនៅផ្ទះគាត់បានជិះមកទេតែពេលអញ្ចឹងអត់បានថតអាដេតរបស់គាត់ដែលរបស់គាត់លេងឆ្ងាញ់ណារត់បានអាចត្រឹម200ឯដែរនេះប្រហែលប្រហែលហ្នឹងឯណានេះឃើញទេអូខេអញ្ចឹងប៉ុណ្ណានេះឥឡូវយើងមកតវីដេអូយើងបន្តិចទៀតឥឡូវនេះកន្លែងនេះខ្ញុំប្រាប់អ្នកទាំងអស់គ្នាដែរចង់ដាក់កប៉ាងក្រោយឲ្យបងណានេះមើលហាយទៅបាទខាងញ៉ៃញ៉ៃតិចហើយនេះគឺឈ្នាន់ឈ្នាន់គឺខ្ញុំកាត់ហ្នឹងហើយនេះកាត់គឺមើលអត់សូវឃើញដែរហើយនេះកន្លែងដាក់អាហ្នឹងប្រេងហ្នឹងហើយកន្លែងដាក់ប្រេងអាហ្នឹងគឺជាងគាត់ណាច្បាស់ហើយគេដែរអត់ច្បាស់ជាងគាត់ផ្សារដែកបដោះដែកមួយមកហើយដាក់អាហ្នឹងចូលទៅហើយមូលខ្ចៅបញ្ជាប់ទៅហ្នឹងហើយដាក់រងដែកទៅគឺបានហើយហើយយើងវាឆ្នៃអញ្ញាញ៉ៃយូរដែរហ្នឹងហើយហើយកន្លែងនេះអីកន្លែងនេះគឺកាត់ទាំងអស់កាត់ឆ្នៃទាំងអស់ហើយតែពេលកាត់ឆ្នៃទៅពេលជន់ទៅវាឡើងឃើញអត់ចឹងក្លោប្រេងគឺនឹងឲ្យឆ្នៃដាក់ចេះសិនទៅគឺថាបើអត់ចង់យ៉ាប់អញ្ញាញ៉ៃដូចខ្ញុំអ្នកនាងអាចហ្នឹងហើយយកខ្សែវានេះតដាក់ដៃប្រាំងខាងឆ្វេងហ្នឹងឯងកុំឲ្យបាក់ញ៉ៃញ៉ៃហើយអានេះគឺខ្ញុំដាក់មិនសមមួយទៀតគឺដើម្បីឲ្យមិនសមហ្នឹងវាទាញប្រាំងឡើងលើវិញទាញឈ្នាន់ប្រាំងដើម្បីយើងជន់ទៅវាទាញឡើងលើវិញណានេះមិនសមមួយទៀតអញ្ចឹងប្រាំងក្រោយខ្ញុំគឺវាហាងស៊ីល្មមវាអត់ស៊ីខ្លាំងដូចអាមុខទេនេះគឺតើចន់យ៉ាងខ្លាំងតិចបានវាស្រាំងស៊ីខ្លាំងវាដល់មុខអាមុខគឺស៊ីខ្លាំងហ្មងអូខេវិញហើយប្រាំងក្រោយរបស់ខ្ញុំគឺអែមបានដាក់ហាយតែប៉ុណ្ណឹងហើយប្រាវាអត់ស៊ីញ៉ែញ៉ៃតិចហើយសួយដាក់ដៃប្រាំងនៅខាងឆ្វេងវិញហើយពេលវាជន់ទៅវាអត់សូវស៊ីណាដឹងវាមិនវាអត់សូវស៊ីឃើញណាអញ្ចឹងខ្ញុំបញ្ចប់វីដេអូដល់ប៉ុណ្ណឹងណាបាយបាយហើយកុំភ្លេចអ្នកចុចមកថ្មី Subscribe ឲ្យខ្ញុំណាមួយផងសូមអរដល់អ្នកទាំងអស់គ្នាជួយចុច Subscribe ផងណារួចហើយចុចសញ្ញា